នេះខ្ញុំមកផ្ដិតយករូបភាពនៅលើពើយតឌីកំពូលប្រាសាទព្រះវិហារខ្ញុំមកថ្ងៃនេះខ្ញុំធ្វើបទបង្ហាញអំពីអឺបទក្រោយបាញ់អឺបទឈប់បាញ់ថ្ងៃទី27ខែ12ឆ្នាំ2025វេលាម៉ោង12:00នាទីនេះនៅលើប្រាសាទព្រះវិហារហើយអឺត្រុតត្រោមមកហើយពុកម៉ែបងប្អូនត្រុតត្រោមមកហើយពើយតឌីខ្ទេចអស់ហើយអឺលោកដែលធ្លាប់មកពើយតឌីហ្នឹងគឺឃើញជាក់ស្ដែងហើយគឺយ៉ាងម៉េចឥឡូវយ៉ាងម៉េចពីមុនយ៉ាងម៉េចហើយពើយថ្មពើយក៏បានបែកដែរបានរជះបាទបានរយៈអស់ហើយបាទបានប្រេះនេះប្រេះអស់ហើយនេះប្រេះហើយចាប់ដើមប្រេះហើយយ៉ាហើយបុកថ្មសំណំបាទប្រេះហើយចាប់ដើមបាក់ហើយថ្មពើយើងបាទអញ្ចឹងនេះយើងចាប់ដើមបាក់ហើយរយៈថ្មហើយបាទថ្មយើងរយៈអស់ហើយខូចអស់ហើយសាទបាក់ទ្រុឌទ្រោមយ៉ាងដំណំនេះកន្លែងខ្ញុំគេបងប្អូនយើងនៅគ្រប់ជំនឿលោកមកថ្វាយដល់មេតបវត្ថុស័ក្តិសិទ្ធិថ្មយើងប្រេះលើពើយតឌីប្រាសាទព្រះវិហារយាហើយថ្មនេះយើងអត់អាចចូលនៅក្រោមបានទេទេបាទនេះបាក់ពើយអស់បុកអាយ៉ាតិចមក